កិច្ចសម្ភារផ្ទាល់ជាមួយនឹងបងស្រីជាប្រពន្ធដើមដែលត្រូវជាប្រពន្ធចង់ប្តឹងរួមគ្នាជាមួយនឹងប្តីនោះគឺត្រូវបានបញ្ជាក់យ៉ាងដូចនេះថាបងប្អូនជាទីគោរពរាប់អាន បាទអតីតប្រពន្ធដើមត្រូវបានប្រពន្ធចង់ថ្មីជាមួយនឹងប្តីបាទប្តឹងនាងចំនួន2បទល្មើសបាទពីបទរំលោភលំនៅឋានផងព្រមទាំងបទបាទមួយទៀតគឺបរិហាកេជាសាធារណៈផងពាក់ព័ន្ធជាមួយនឹងបញ្ហានេះធ្វើឲ្យមហាជនជាច្រើនបាទផ្ទុះនៅការភ្ញាក់ផ្អើលនិងធ្វើការរិះគន់យ៉ាងខ្លាំងរហូតដល់បងប្អូនមហាជនមួយចំនួនលើកឡើងថាបាទនេះជារឿងមិនត្រឹមត្រូវឡើយ យកប្តីគេហើយប្តឹងប្រពន្ធគេដាក់គុកទៀតបាទដូច្នោះកុំឲ្យប្រិយមិត្តរបស់យើងរងចាំយូរសូមមេត្តាជួយស្ដាប់ស្ដាប់ស្រាយនឹងឡៃពេលដែលមកស្ដាប់កិច្ចសម្ភារផ្ទាល់ជាមួយនឹងបងស្រីជាប្រពន្ធដើមដែលត្រូវជាបាទប្រពន្ធចង់នឹងប្តីរួមគ្នាប្តឹងរូបនាងដែលសូមបាទរំលឹកអំពីព័ត៌មានចាស់បន្តិចបាទកាលពីថ្ងៃទី6ខែកុម្ភៈឆ្នាំ2020មានរឿងរ៉ាវដ៏គួរឲ្យភ្ញាក់ផ្អើលមួយបានកើតឡើងដែលស្ថិតនៅក្នុងភ
យុ 26 ឆ្នាំមានកូនប្រុសម្នាក់បើអាយុ5ឆ្នាំរស់នៅភូមិទួលក្តីបើឃុំត្រៃស្លាស្រុកស្អាងខេត្តកណ្ដាលចំណែកឯបុរសជាប្តីមានឈ្មោះលីច្រៃអាយុ29ឆ្នាំរីឯនារីជាប្រពន្ធចុងមានឈ្មោះទេស្រីនាងភេទស្រីអាយុ35ឆ្នាំពួកគេទាំងពីររាក់រស់នៅភូមិទួលក្រសាំងសង្កាត់រកាខ្ពស់ក្រុងតាខ្មៅខេត្តកណ្ដាលបើតាមការរៀបរាប់របស់នាយរីជាប្រពន្ធដើមឈ្មោះហុកស្រីណុចអាយុ26ឆ្នាំបានឲ្យដឹងថាខ្លួនជាភរិយាកូនកំឡោះខាងលើហើយមានកូនប្រុសម្នាក់ជាចំណងដៃអាពាហ៍ពិពាហ៍និងរៀបការតាមប្រពៃណីខ្មែរស្របតាមច្បាប់និងស្របទៅតាមប្រពៃណីជាតិទៀតផងប៉ុន្តែធ្លាប់មានរឿងរកម្មរកោសមិនចោះសំរងនឹងគ្នាឈានទៅដល់នៃការលែងលះគ្នាតាមរយៈប្រព័ន្ធតុលាការបើក្រោយមកក៏បានរួមរស់ជាមួយនឹងគ្នាសារជាថ្មីឡើងវិញដោយមិនបានទៅបើដកឬក៏លុបចោលសាលក្រមនោះទេនាងក៏មិនបានហាមឃាត់ឬបញ្ឈប់មង្គលការនោះដែរព្រោះទឹកបាក់ទំនប់ទៅហើយបើទោះបីជាទប់ក៏ទប់មិនឈ្នះដែរតែរឿងបំណុលត្រូវតែដោះស្រាយឲ្យបានដាច់ស្រេចពីព្រោះថានេះជាបំណុលរួមដោយភាគីនារីជាប្រពន្ធដើមមិនចង់មានរឿងវែងឆ្ងាយទេបើជ្រុលជាប្តីអស់និស័យជាមួយនឹងគ្នាទៅហើយសូមត្រឹមប្តីចេញមកបើសម្របសម្រួលគ្នានៅក្នុងរឿងបំណុលខ្ចីរួមគ្នាបើដែលយកមករកស៊ីជាមួយនឹងគ្នាអស់រយៈពេលជាច្រើនឆ្នាំទៅនោះក្រោយពីរឿងរ៉ាវមួយនេះរំលងបានប៉ុន្មានថ្ងៃរហូតមកទល់នឹងថ្ងៃទី9ខែកុម្ភៈភិក្ខុប្រពន្ធចុងនឹងបរិសជាស្វាមីដើមបើលើនោះបានចេញមកធ្វើការបកស្រាយនៅក្នុងនោះផងដែរបរិសជាប្តីដែលមានឈ្មោះថាលីច្រៃបានបកស្រាយពាក់ព័ន្ធជាមួយនឹងរឿងខ្ចីលុយធ្វើឲ្យមហាជនដឹងថាចំពោះរឿងខ្ចីលុយគេយកមករកស៊ីគឺគាត់មិនបានដឹងនោះទេតែបើរឿងខ្ចីលុយធនាគារយកមកទិញរថយន្តដើម្បីរកស៊ីនោះគឺគាត់បានដឹងលឺហើយចំពោះរឿងដែលចំពាក់លុយគេរឿងទិញត្រីជាង100តាក100លានបើរឿងនោះគឺជីគាត់មិនបានដឹងនោះទេហើយប្រសិនបើមានបើស្នាមមេដៃគាត់ទើបទទួលស្គាល់បើយកឬនឹងទទួលខុសត្រូវព្រោះថាឯកសារទាំងអស់នោះមិនមែនជារបស់គាត់នោះឡើយក្រោយពេលដែលរឿងរ៉ាវបានស្ងប់ស្ងាត់មួយរយៈពេលដ៏ធំរំលងជាច្រើនខែស្រាប់តែមកទល់នឹងថ្ងៃទី13ខែវិច្ឆិកាឆ្នាំ2020រឿងរ៉ាវខាងលើក៏បានផ្ទុះក៏ក្រើកសាជាថ្មីម្ដងទៀតក្រោយពេលដែលនារីជាប្រពន្ធដើមត្រូវបានកងរាជអាវុធហត្ថខេត្តកណ្ដាលធ្វើការឃាត់ខ្លួនតាមបណ្ដឹងរបស់ប្រអតីតប្រពន្ធចុងបានរួមជាមួយនឹងប្តីប្តឹងនារីជាប្រពន្ធដើមហើយការឃាត់ខ្លួននេះបានធ្វើទៅតាមដីកាតុលាការចោទប្រកាន់ពីបទរំលោភលំនៅឋាននិងបរិហាកេរ្តិ៍ជាសាធារណៈក៏ប៉ុន្តែក្រោយពីឃាត់ខ្លួនបានប្រមាណម៉ោងនៅថ្ងៃខែដដែលបានទើបលោកជួនវណ្ណៈ
ៅក្រុមស៊ើបសួរសាលាដំបងខេត្តកណ្ដាលសម្រេចមិនឃុំខ្លួននិងដោះលែងនារីជាប្រពន្ធដើមឲ្យមានសេរីភាពឡើងវិញរហូតមកទល់នឹងថ្ងៃទី14ខែវិច្ឆិកាឆ្នាំ2020ទើបមានបណ្ដាញសារព័ត៌មានបើបានធ្វើកិច្ចសម្ភាសជាមួយនារីជាប្រពន្ធដើមអំពីមូលហេតុនៃការខាត់ខ្លួននិងការដោះលែងឲ្យមានសេរីភាពវិញដូច្នោះហើយបើព័ត៌មាននេះមានប៉ុណ្ណឹងដើម្បីទទួលបាននូវព័ត៌មានថ្មីៗបន្ថែមទៀតសូម Subscribe និង Like